គាត់ញ៉ាំតប៉ែញ៉ាំអន្សមចេកញ៉ាំអីហ្នឹងទៅធ្វើឲ្យទឹកដោះគាត់កើនអញ្ចឹងគាត់និយាយថាអញ្ចឹងនៅក្នុង post ហ្នឹងណាការដែលខ្ញុំបូមទឹកដោះចិញ្ចឹមកូនរហូតដល់បាន78ខែនេះគឺខ្ញុំអត់មានតមអីទេខ្ញុំញ៉ាំទាំងអស់ខ្ញុំញ៉ាំអីក៏ខ្ញុំញ៉ាំដែរប៉ុន្តែខ្ញុំតម3យ៉ាងរហូតដល់ឥឡូវទី1គឺស្រាគឺខ្ញុំអត់ញ៉ាំទេបងបងខ្ញុំអីក៏គាត់ញ៉ាំបន្តិចទៅដាក់បន្តិចទៅគឺខ្ញុំអត់ញ៉ាំទេទី2គឺអាគ្រឿងផ្អាប់វាឆ្ងាញ់ប៉ុន្តែវាធ្វើឲ្យកូនយើងពេលដែលគាត់មុំទៅទី1ទឹកដោះប្រែប្រួលទី2អាចឲ្យគាត់រៀងរាកឬក៏ទល់លាមកអីអញ្ចឹងណារបៀបដូចហើមពោះណាអ្នកនរគ្នាទី3គ្រឿងសាច់ហើយនិងបន្លែខៅគឺខ្ញុំអត់ញ៉ាំទេតតែឆ្អិនឆ្អិនហ្មងអាហ្នឹងបានខ្ញុំញ៉ាំហ្នឹងហើយហើយអាហ្នឹងគឺម៉ាមីត្រូវចាំហ្មងណាហើយបើសិនជានៅក្នុងករណីដែលម៉ាមីចង់ឲ្យទឹកដោះមានច្រើនសម្បូរបែបទី1ដូចខ្ញុំនិយាយដដែលដដែលអញ្ចឹងគឺចំណុចចាប់ផ្ដើមយើងនឹងធ្វើមិនឲ្យវាបានត្រឹមត្រូវនោះវានឹងត្រឹមត្រូវហើយធ្វើវាឲ្យបានត្រឹមត្រូវតកតងជាមួយនឹងការបូមទឹកដោះយើងព្យាយាមឲ្យមែនតើអាចញ៉ាំជាប្រភេទទឹកដូងឬក៏ជាប្រភេទ oatmeal ឬក៏ឥឡូវនេះគេមាន supplement ល្អល្អមែនតើម៉ាមីអាចរកទៅបានប៉ុន្តែសម្រាប់គ្រឿងដូចតប៉ែមួយគ្រឿងផ្អាប់ហ្នឹងអាហ្នឹងទី1វាផ្អាប់ទី2វាមានជាតិស្រានៅក្នុងហ្នឹងឯងម៉ាមីអាចញ៉ាំបានទេណាអាណិតកូនបើញ៉ាំបានញ៉ាំតែមួយម៉ាត់បានហើយបើសិនជាលក្ខណៈថាអូយើងឃ្លានខ្លាំងលឿងយើងរបៀបណាយើង crave ឬពេលយើងចាញ់កូនត្រូវតែញ៉ាំវារបៀបអញ្ចឹងណាអញ្ចឹងញ៉ាំតែមួយម៉ាត់ទៅបានហើយអ្នកនរគ្នាគុំច្រើនពេលទៅច្រើនពេលវា affects ទៅដល់ our baby ថាតែបបៅដោះឬក៏កូននៅក្នុងផ្ទៃកុំមិនសោះហ្មងសមចេកសម្រាប់អន្សមចេកបើញ៉ាំអាចេកហ្នឹងវាអត់អីចេកហ្នឹងប៉ុន្តែបើសិនជាញ៉ាំជាប្រភេទអន្សមណាក៏តំណាងអាហ្នឹងញ៉ាំទៅក៏ធ្វើឲ្យកូនឈឺពោះដែរអញ្ចឹងអញ្ចឹងបើសិនជាចង់ឲ្យមានទឹកដោះទឹកដោះខ្ញុំសម្បូរទឹកដូង oatmeal ញ៉ាំត្រី salmon ញ៉ាំអូយតែបន្លែ make sure ថាវាឆ្អិនអ្នកនរអញ្ចឹងវីដេអូពីខ្ញុំតែមានតែប៉ុណ្្នេះ Peace, bye.